นี่ไฮคือชี้จุดไหลดอกคล้ายเนื้อไงนี่ได้บรรจับพิสถานอภิษณะให้ระบบทอลสปิติหนึ่งใส่สารมานินชนะเซนอัพกระดิจเพ็กซูยูหนึ่งทัวร์แก่ลมอัดโปรมินีบัดยังคืนท่าดาราปลอมบนโลกทำไมทอลสปิติเนื้อใต้จิตดาราจมเรียงเหมือนเนื้อดาริทโลนึกนุ่งจุดหนาวไปกับจนบุญดวงได้บ้านประลองนึกนุ่งจุดนอนจมวยขณีนึกนุ่งกามิธีเดอะคาบดีไอดอลรถเดินการติบุญชนะปีป้อนมาภายปีหายเยิ้งก็สังเกตคืนท่าเนื้อมุนเป้ประลองเนื้อนึกนุ่งเป้ประลគេកំរោលិចលឺដំណឹងថាថុលសុភិតិមានតំណាក់តំណងស៊ីជំរឿនៅក្នុងនៃស្នេហាជាមួយនឹងនារីណាម្នាក់ឡើយក្រៅអំពីតារាស្រីពេជ្រសូលីកានោះឡើយក៏ប៉ុន្តែការពីពីនោះត្រូវបានសុភិតិបានចេញមុខមកបញ្ជាក់ថាពេជ្រសូលីកាគឺគ្រាន់តែជាមិត្តភក្តិស្និទ្ធស្នាលនៅក្នុងនាមជាអ្នកសិល្បៈដូចគ្នាឬក៏ជាដៃគូរួមការងារគ្នាតែប៉ុណ្ណោះមិនមានអ្វីពិសេសលើសពីមិត្តភាពនោះទេក៏ប៉ុន្តែនៅក្នុងពេលថ្មីថ្មីនេះយើងឃើញថាតារាពលកថ្មីថុលសុភិតិបានបង្កាត់ភ្លើងស្នេហាជាមួយនឹងនារីម្នាក់ទៀតដែលមានឈ្មោះឡុងម៉ានីនដែលមានរូបភាពស្និទ្ធស្នាលភាគច្រើនត្រូវបានបញ្ចេញជាសាធារណៈដោយភាគីខាងស្រីគណៈដែរខាងប្រុសមិនមានការប្រកាសអ្វីជាមួយនឹងភាគីខាងស្រីពេលដែលបញ្ចេញនៅរូបភាពទាំងនោះម្ដងនោះដែរជាស្ដែងកាលពីថ្ងៃទី8ខែមីនាឆ្នាំ2023កន្លងទៅថ្មីៗនេះអ្នកទាំងពីរបានបង្ហាញនៅរូបភាពផ្អែមល្ហែមជាមួយគ្នាសាជាថ្មីម្ដងទៀតដោយអោបថើបគ្នាហើយក៏បានបង្ហោះតាមរយៈករណី Facebook ឈ្មោះថាឡុងម៉ានីនទទួលបានសាទរជាច្រើនពីមហាជនតាក់ទងទៅនឹងសកម្មភាពផ្អែមល្ហែមលើសពីប្តីប្រពន្ធទើបតែរៀបការទៀតនោះត្រូវបានភាគីខាងស្រីបញ្ជាក់ថាកញ្ញាមិនខ្លាចចេញមុខថាថុលសុភិតិពិតជាសង្ស័យរបស់កញ្ញាឡើយជាស្ដែងនៅរសៀលថ្ងៃទី9ខែមីនាឆ្នាំ2023កន្លងទៅថ្មីៗនេះម៉ានីនក៏បានជាតាមរយៈសារព័ត៌មាននៅក្នុងស្រុកមួយយ៉ាងខ្លីថាស្គាល់គ្នាយូរដែរហើយបងតែអត់ទាន់មានគម្រោងរៀបការនោះទេគិតត្រឹមម៉ោង3រសៀលនៅថ្ងៃទី9ខែមីនាឆ្នាំ2023នេះយើងក៏មិនទាន់អាចស្វែងរកចម្លើយចេញពីមាត់សុភិតិដើម្បីបញ្ជាក់ពីតំណែងតំណងស្នេហារបស់អ្នកទាំងពីរនៅឡើយទេប៉ុន្តែភាគីខាងស្រីគឺកញ្ញាឡុងម៉ានីក៏បាននិយាយប្រាប់ថាកញ្ញាកំពុងតែជាប់ប្រជុំពិបាកនៅក្នុងការនិយាយគ្នាហើយសូមឲ្យអ្នកសារព័ត៌មាននៅក្នុងស្រុកនោះបើមានការអ្វីបន្ថែមចាំតាក់ទងគ្នានិងផ្ដល់ចម្លើយតាមរយៈបណ្ដាញសង្គមក្រាមវិញទោះបីជាយ៉ាងណាសកម្មភាពសាសនានេះត្រូវបានអ្នកគ្រប់គ្រងខ្លះនិយាយថាដូចជាមិនសូវស័ក្តិសមនោះទេព្រោះពួកគេមិនទាន់ក្រាបក្បាលដល់កន្ទីលឬក៏រៀបការជាមួយគ្នានៅឡើយដែរនៅគ្រាដែលអ្នកគ្រប់គ្រងភិជ្ជរានបានសម្ដែងនឹងការសាទរនិងពោលពាក្យថាពុតជាស័ក្តិសមគ្នាខ្លាំងណាស់ព្រមទាំងផ្ដល់នៅពាក្យជូនពរទៅដល់អ្នកទាំងពីរស្រឡាញ់គ្នារហូតដល់ចាស់កោងខ្នងរៀងរៀងខ្លួនផងដែរបាទយើងឃើញថាមួយរយៈពេលចុងក្រោយនេះកញ្ញាឡុងម៉ានីនគឺតែងតែបង្ហោះនៅរូបភាពអែមល្ហែមជាមួយគ្នារ៉ូមែនទិកតែម្ដងហើយក៏យើងសង្កេតឃើញថាមានមតិមហាជនមួយចំនួនបានសម្ដែងនឹងការមិនពេញចិត្តចំពោះអ្នកនាងឡុងម៉ានីនដែលបានបង្ហាញនៅភាពអែមល្ហែមរ៉ូមែនទិកស៊ីជម្រៅខ្លាំងដែលនាងបានបង្ហោះនៅរូបភាពទាំងនោះចូលទៅក្នុងករណី Facebook របស់នាងតែទោះបីជាយ៉ាងណាក៏មានមហាជនមួយចំនួនបានសរសើរនឹងបានជូនពរទៅដល់អ្នកទាំងពីរឲ្យស្រឡាញ់គ្នារហូតដល់ចាស់កោងខ្នងថែមទៀតផងដែរបានជឹងព័ត៌មានដែលយើងខ្ញុំបានលើកឡើងនេះក៏សូមបញ្ចប់ហើយក៏សូមអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់ប្រិយមិត្តទាំងអស់គ្នាមកទស្សនានៅ Channel Stand Up Comedy Page សុញយូរបស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា